បាទសួស្តីបងប្អូនពេលមិត្តអរគ្នាបាទខ្ញុំមានវីដេអូ live មួយគឺចង់បង្ហាញដល់បងប្អូនអរគ្នាអំពីប្រភេទ subwoofer សេរីថ្មីរបស់ JBL បាទនៅលើ TikTok នេះគឺមានសាប់ពីរគ្រាប់តែខ្ញុំត្រូវបង្ហាញបងប្អូនតែពិតទៅគឺទាំងពីរហ្នឹងគឺសាប់តែមួយទេតែខ្ញុំចង់បង្ហាញអំពី detail របស់វាគឺមានពីមុខហើយនិងផ្នែកខាងក្រោយបាទចង់ដឹងថាតើសាប់សេរីថ្មីរបស់ JBL ដែលទៅតែចេញនេះគឺមានលក្ខណៈពិសេសអីខ្លះហើយកម្លាំងរបស់វាប្រមាណវ៉ាត់បាទចំពោះសាប់នេះគឺជាប្រភេទសាប់សេរីថ្មីស្រឡាងតែម្ដងដែលវាមានឈ្មោះថា JBL Passion 12បាទ JBL Passion 12បាទមែន Passion កឡុកណាអានេះគឺឈ្មោះ Passion 12ហើយជាប្រភេទ subwoofer ប្រភេទ entertainment បាទគឺបងប្អូនអាចមើលឃើញបាននៅកន្លែងនេះគឺវាដាក់ថា JBL entertainmentJBL Entertainment នេះគឺវាសំដៅទៅលើប្រភេទ subwoofer យើងប្រើសម្រាប់ស្ដាប់ឬមួយក៏យើងអាចយកទៅប្រើជំនួសជាមួយនឹងឈុតការ៉ាអូខេដែលយើងដាក់ទៅជំនួយបាសនៅពេលដែលយើងច្រៀងអីចឹងទៅបាទវាខុសផ្លែកទៅនឹងប្រភេទពួក professional ពួក professional គឺប្រភេទនិយាយទៅគឺប្រភេទធំបាសធំធំតែម្ដងបាទអាហ្នឹងគឺពួក professional ប៉ុន្តែសម្រាប់ Entertainment ហ្នឹងគឺវាមានផ្នែករបស់វាមួយផ្សេងប៉ុន្តែយើងអាចប្រៀបធៀបបានបើសិនតែយើងប្រៀបធៀបជាមួយប្រភេទពួក sub home theater គឺប្រភេទ entertainment គឺខ្លាំងជាងបាទសំឡេងមកវាឮខ្លាំងជាងហើយវាឮទៅបានឆ្ងាយជាងបាទហើយ sub នេះដែរគឺបងប្អូនអាចយកទៅប្រើប្រាស់បានជាមួយនឹង speaker ទូទៅបាទមិនថា Eon 1 Eon 1 Pro Party Box 300 Party Box 1000បាទគឺយើងអាចប្រើបានដូចគ្នាហើយមួយទៀតគឺបងប្អូនអាចយកទៅប្រើប្រាស់បានជាមួយនឹងប្រភេទឈុតការ៉ាអូខេដូចជាប្រភេទ KI 512ប្រភេទMTS series ប្រភេទ KS អីហ្នឹងប្រភេទ MK អីហ្នឹងគឺយើងអាចប្រើបានចំពោះសាប់នេះបាទប៉ុន្តែបើសិនយើងបងប្អូនចង់ឲ្យបានសលេងបុកបាសខ្លាំងឬតិចគឺអាស្រ័យទៅលើបងប្អូនប្រើចំនួនរបស់វាគឺច្រើនដែរបាទប៉ុន្តែបើសិនយើងបងប្អូនប្រើត្រឹមតែដូចជា Eon 1 Pro ឬមួយក៏ Party Box 300 Party Box 1000អីបាទគឺយើងប្រើតែមួយគ្រាប់គឺអូខេគឺសលេងរបស់វាគឺឮបានស្អាតតែម្ដងបាទហើយចំពោះសាប់នេះគឺកម្លាំងរបស់វាបាទកម្លាំងរបស់វាមួយគ្រាប់ហ្នឹងគឺ480 W បាទ480 W Dynamic តែបើសិនតែយើងប្រើជាធម្មតាបើយើងចាក់បឹងបើកមកធម្មតាគឺកម្លាំងវាលោតបានតែ300 W ទេបាទហ្នឹងគឺកម្លាំងរបស់វាដើមមកយើងចាប់ផ្ដើមមកគឺបាន300 W តែបើសិនតែយើងបើកវាខ្លាំងហើយយើងសលេងបុកពី speaker មកខ្លាំងទៀតបាទគឺវាអាចឡើងរហូតដល់ចន្លោះ450 W រហូតដល់480 W បាទហើយចំពោះsubwoofer មួយនេះគឺនៅផ្នែកខាងក្រោយរបស់វាគឺស្អាតមែនទែនបាទគឺវាបានភ្ជាប់មកជាមួយនឹងប្រភេទ input output បាទនេះគឺបងប្អូនអាចឃើញហើយបាទ input output បាទហើយនឹងប្រភេទ volume របស់វាមាន volume បាសរបស់វាហើយ crossover បាទហើយនឹង pass បាទ volume នេះគឺយើងអាចប្រើឲ្យវាសលេងបុកខ្លាំងបុកតិចតាមចំណង់ចំណូលចិត្តរបស់យើងចឹងទៅបាទហើយមួយទៀតគឺ crossover នេះគឺតាក់ទងសំឡេងរបស់វាធ្វើឲ្យស្រទន់បាទគឺបើសិនជាបងប្អូនចង់វាបុកយ៉ាងស្រទន់បាទគឺយើងឡើង crossover ទៅបាទហើយខាងនេះគឺជាប្រភេទ input output input output នេះគឺពិសេសមែនទែនបាទអញ្ចឹងហើយបានខ្ញុំបាននិយាយថាសាប់នេះគឺយើងអាចប្រើបានជាមួយ speaker ច្រើនស៊េរីច្រើន model មែនទែនបាទមិនថាប្រភេទ speaker ប្រើជាលក្ខណៈដូច RCA ប្រភេទដូចHLR បាទគឺយើងអាចប្រើបានទាំងអស់ប្រភេទ speaker មួយនេះណាបាទព្រោះវាបានធ្វើមកភ្ជាប់ជាមួយនឹងប្រភេទដូច HLR ដូច RCA បាទដូច HLR គឺប្រភេទដូចចាស់ខ្ញុំបង្ហាញតិចបាទនេះបាទបងប្អូនអរគ្នាអានេះគឺជាប្រភេទដូច HLR បាទគឺយើងអាចដោតចេះទៅបាទបើសិនជា speaker ខ្លះប៉ិនមានដូចចាស់គឺយើងអាចប្រើចាស់បានបាទហើយបើសិនជាដុយមួយទៀតគឺដុយ RCA បាទដូចជាយើងប្រើជាមួយនឹង JBL Party Box series ឬមួយក៏ speaker ផ្សេងៗដែលគេប្រើប្រាស់ដុយនេះដុយចេញនេះគឺយើងអាចប្រើដុយនេះបានបាទគឺយើងអាចដោតចូលកន្លែងនេះមកបាទនេះអញ្ចឹងគឺពិសេសមែនទែនគឺ speaker នេះគឺយើងអាចប្រើបានដុយលោទៅដល់ពីរប្រភេទបាទជាទូទៅគឺដុយនេះគឺសម្បូរជាងគេដុយ RCA ដូចជា Party Box 300 Party Box 100 Party Box មកប៉ុនអីគឺយើងប្រើប្រភេទដូច RCA បាទហើយដូចជា Eon 1បាទឬមួយក៏ប្រភេទ Eon 615 Eon 610 612នេះគឺយើងប្រើដូច RCA ប្រភេទដូច HLR បាទអញ្ចឹងគឺពិសេសមែនទែនហើយស្រួលប្រើបាទហើយអ្វីដែលពិសេសមួយទៀតបាទគឺតាក់ទងជាមួយនឹងប្រភេទកុងតាក់របស់វាបាទកុងតាក់របស់វាគឺយើងអាច
ើបានងាយស្រួលដែរបាទតាកតងជាមួយនឹងប្រភេទភ្លើងរបស់យើងដូចជានៅតាមតំបន់សុកស្រែបាទនេះបងប្អូនអត់ឆ្ងល់ទេបាទវាមានអូតូមានអប់មានអនបាទដូចជាភ្លើងនៅម្ពិញបើសិនជាយើងប្រើធម្មតាដោយសារភ្លើងនៅស្រុកម្ពិញគឺអត់មាននិយាយទៅកម្រភ្លើងឡើងចុះបាទភ្លើងឡើងចុះគឺនិយាយទៅគឺសឹងថាអត់មានហ្មងបើសិនជាមានក៏ដោយតំបន់ដែរបាទហើយមួយទៀតវាមានអូតូនេះឡើងកង់តាក់អូតូនេះឆ្ងល់ហើយមានថាហ្នឹងអូតូមានន័យថាម៉េចអូតូនេះគឺវាតម្រូវទៅតាមប្រភេទភ្លើងដូចជានៅតំបន់ស្រុកស្រែនៅតាមខេត្តអីចឹងបាទធម្មតាគឺភ្លើងនៅតាមស្រុកស្រែឧស្សាហ៍ឡើងចុះអីចឹងវាអត់ថេស្មើណាភ្លើងជាងកាលវាមកបាន220 230អីចឹងទៅបាទអញ្ចឹងបើសិនជាបងប្អូនប្រើនៅស្រុកស្រែគឺបងប្អូនអត់ភ័យរឿងភ្លើងឡើងចុះទេភ្លើងសោយភ្លើងខ្លាំងក៏អត់បញ្ហាដែរបាទគឺយើងប្រើកង់តាក់អូតូហ្នឹងទៅបាទគឺកំភ្លីធុងបាសហ្នឹងគឺវាតម្រូវទៅតាមកម្រិតភ្លើងរបស់យើងហើយមួយទៀតវាធ្វើឲ្យធុងបាសរបស់យើងគឺសម្លេងរបស់វានៅថេរបាទជាធម្មតាយើងចាក់បុកបឹបបឹបអញ្ចឹងទៅបើសិនជាភ្លើងចុះក៏វាជួយទប់អត់ឲ្យសម្លេងធុងបាសហ្នឹងគឺធ្លាក់គុណភាពឬមួយក៏បាត់សម្លេងទេបាទគឺវានៅសម្លេងថេរដដែលបាទអញ្ចឹងគឺធុងសាប់នេះគឺល្អមែនតើបាទគឺយើងអាចប្រើបានទាំងនៅក្នុងពេញនៅស្រុកស្រែប្រភេទភ្លើងសោយអីគឺយើងអាចប្រើបានបាទតែពេលទៅភ្លើងស្រុកខ្មែរយើងគឺវា220 230នឹងទូទាំងប្រទេសហើយបាទតែតំបន់ខ្លះគឺវាភ្លើងវាឡើងចុះបាទគឺគាត់បញ្ជូនមកវាអាចបានល្អអីចឹងណាបាទហើយមួយទៀតទាក់ទងនឹងការ design ប្រភេទផ្នែកខាងមុខរបស់វាបាទផ្នែកខាងមុខរបស់វាប្រភេទ subwoofer មួយនេះគឺខ្លាំងមែនទែនបាទការ design របស់វាគឺវាធ្វើមកវាមានវ៉ាន់ពណ៌មាសជុំវិញបាទហើយការ design មួយនេះគឺdevelopment គឺខ្មែរយើងដែរបាទ JBL ហ្នឹងគឺ development ដែលផ្ដល់កំណត់ឲ្យ design ចេញចេះគឺខ្មែរយើងមកបាទគឺ design គឺបែបខ្មែរមកបាទគឺមានវ៉ាន់ហើយវាសំណាញ់របស់វាហ្នឹងវាវៀងកោងបាទវៀងកោងសង្ខារចេះទៅបាទហើយប្រភេទសັບមួយនេះបើសិនជាបងប្អូនប្រើនៅក្នុងផ្ទះប្រើក្រៅផ្ទះជាពិសេសប្រើនៅក្នុងផ្ទះគឺដាក់ទៅគឺស្អាតមែនតើបាទគឺវាជួយលើកសម្រស់បាទជាធម្មតាផ្ទះយើងស្អាតខំឌីកមានទូមានអីចឹងទៅបាទតែដល់ពេលបងប្អូនយកសັບកម្មាក់កម្មៀងយកទៅដាក់ចឹងទៅវាមើលទៅវាបាត់សម្រស់ចង់និយាយថាយុផ្ទះយើងឌីហ្សាញមកស្អាតហើយឌីកមកស្អាតហើយតែដាក់សັບចូលទៅមើលទៅដូចទៅទៅមិនតែសម្រាប់សັບមួយនេះគឺល្អមែនតើបាទគឺdesign មកមានពណ៌មាសអញ្ចឹងទៅហើយវាមើលទៅលក្ខណៈ premium ហ្មងបាទសាប់នេះគឺយើងមើលទៅមានលក្ខណៈ premium បាទវាមើលទៅវាជួយលើកសម្រស់ដល់គេហដ្ឋានរបស់យើងមួយកម្រិតទៀតហើយមួយទៀតសម្លេងរបស់វាក៏លឺព្រោះដែរបាទហើយចំពោះសាប់នេះគឺ overlay របស់វាជាប្រភេទoverlay ដែលមានអាដោយសារតែវានៅខាងក្នុងអញ្ចឹងខ្ញុំពិបាកបង្ហាញមើលអត់ឃើញវាមានអាកងរបស់វាហ្នឹងវាធំណាបាទនេះអាកន្លែងកងពត់ជុំវិញគេហៅសារ៉ោហ្នឹងណាអានឹងគឺវានឹងធំហើយវានឹងតុនបាទនឹងវែងបាទអញ្ចឹងនៅពេលបងប្អូនចាក់ចម្រៀងបុកបាសខ្លាំងគឺវាបំលាស់ទីបានឆ្ងាយអាសាប់របស់វានឹងមកបឹកវាលោតបានឆ្ងាយបាទប៉ុន្តែដូចជាប្រភេទសាប់ពួក professional ជាទូទៅគឺអាកន្លែងកងរបស់វានឹងគឺវាល្អិតល្អិតទូចស្មេញមិនតែនៅពេលដែលយើងចាក់ទៅវាអត់ទៅលឺសតុនហ្មងនេះបាទលឺរឹងប៉ុន្តែវាលឺបានឆ្ងាយប៉ុន្តែអានេះគឺវាលឺសតុនបាទសាប់នេះគឺលឺសតុនហើយយើងអាចប្រើខាងក្នុងផ្ទះក៏បានប្រើខាងក្រៅផ្ទះក៏បានដែរបាទគឺល្អមែនទែនបើសិនជាយើងប្រៀបធៀបជាមួយនឹងប្រភេទសັບដែលបងប្អូនធ្លាប់ប្រើប្រាស់លើកមុនដូចជាប្រភេទសັບ JBL 120p បាទ stage 120p អានេះគឺធន់ជាងបងប្អូនមួយចំនួនគាត់ពាក្យគាត់សួរថាតើប្រភេទសັບ Passion 12និង stage 120p តើមួយណាល្អជាងបាទបើសិនជាតាក់ទងជាមួយនឹងគុណភាពសម្លេងបាទគឺប្រភេទសັບstage 120p គឺសំឡេងរបស់វាលឺសតុនជាងបាទលឺសតុនជាងប៉ុន្តែលឺអត់ស្ូវខ្លាំងដល់នេះទេបាទបើសិនយើងបងប្អូនប្រយោទៅប្រើប្រាស់នៅក្នុងផ្ទះអីចឹងគឺអូខេបាទប៉ុន្តែបើសិនបងប្អូនលើកមកចាក់ខាងក្រៅគឺចប់ហើយណាសាប់ stage 120p បាទដោយសារតែវាប្រភេទពពួកសាប់ home sitter វាមិនមែនពួក entertainment ឬក៏ពួក pro ទេបាទអញ្ចឹងគឺសំឡេងរបស់វាបើយើងបើកតិចគឺសតុនព្រោះជាងប៉ុន្តែតែពេលដែលយើងយកទៅចាក់ខាងក្រៅគឺវាចាញ់ខ្យល់ចាញ់បរិយាកាសខាងក្រៅបាទមានឡានសំឡេងឡានអញ្ចឹងទៅមានសំឡេងខ្យល់អញ្ចឹងទៅមានសំឡេងរំខានអីអញ្ចឹងទៅគឺវាកាត់បន្ថយសំឡេងខ្លាំងមែនតើបាទហើយសັບរបស់វាមានប្រហោងពីក្រោយទៀតអញ្ចឹងបុកមកគឺវាចេញទៅក្រោយបើសិនជាយើងប្រើដាក់នៅជាប់ជាងបានវាអ៊ីសឡង់វាឡងមកវិញមែនតើនេះអត់ទេអានេះគឺប្រហោងសັບរបស់វានៅពីមុខប្រភេទសັບ Passion 12នេះបាទ
cứ chọn bao viết bớt trôi bớt tranh vì nơi bị mục à chẳng cứ sầm lén cứ bị chia tới ban ngày bà chia tới ban ngày chỉ chia ở sập một hết ở đại miền bắc không bị cào bà chế bị al passion đập pí đập lại bao viết cứ mở crop nên cứ buôn roi pet sập đờ lạ bà đại miền cà tây này địa bên vịnh nam bị công phun chế bị al đầm đỏ tiếp nhầm chạ xạ sầm lén nhầm phun ọc này bán sập chẳng đơn thà sầm lén bao viết vì chẳng mạnh đài vận tải nhầm phải chia phong đá thà sầm lén bao viết và sân chị bóng ôn snap tam bị dễ ca lai nấy cứ sầm lấy mà viết viết đôi giờ vậy để bóng ôn mà snap to để bà chúng cá viết tụi mình áp ba bị bột tới viết ai phơi mày cái phone mà dưng viết sâu bà ban chế bà chân tờ bà chẳng nhầm nâng và hai nhầm pi sầm lấy mà viết tích bà mình thao thao sầm lấy mà viết chẳng mạnh đá bà bộ tập bị chặn sầm lấy tới cứ thả cứ giờ tới đôi nhom giờ chẳng bóng sân giờ bóng ôn snap tam bị dễ lai chẳng cứ sầm lấy mà viết vì ở tụ bàn từ bàn mà rồi phía rồi thì bà cứ bóng ôn snap bàn sầm lấy chụp bạc vì cả lai nướng tung tại hạ sập phía rồi nướng giáng trà này bà đôi sao từ mai cái phone nhớ cứ ai sập bàn chụp bạc là o thì bà cả lai nấy cứ nhom và hai một ôn cứ miên tập và nặng ấy hay nâng ở vậy đại pizza và hai lúc riêng chợ sẽ đánh và to và tập pizza nâng tiết bà cứ bằng ôn nâng chăm rồng tam đan tua sơn nà nửa vịt ôn lai cày cày tiệt bà chắc mà sang dùng ôn miên chuẩn nạp ở đó từ lâu một hệt subwoofer xử lý mấy để dân ai trợ ban mình rồi speaker bà cứ bằng ôn ai trợ ban mui speaker chia để chia party box xử lý bà eon one xử lý eon của mui rồi xử lý bà rồi mua của một phép sập rồi mua của một phép speaker xinh xinh tiện để bằng phone yota speaker bằng một phone xử lý sập một phớt điện stir rồi gọi xử lý màu viết là tới khang bạn chẳng cứ bằng phone ai chơi được bán chúng mua được một phép sập một phớt JBL Passion đầu tiên yota para bạn bạn chẳng cứ ở con trai bằng phone đọc nghĩa là cả tạm đán hay chụp bút tít tăng với xanh dùng phone trong mà sạ xử lý ấy cứ tít tăng cứ sạ nơi ta mà đổi play mai sẽ tốn tôi một xã khen làm sale bà tí nít cứ chia chơi bị ở sâu rúng bà cứ bằng phone ai một xã sầm lên anh một test sầm lên chụp speaker bà mình miền trâm tại sập offer phát sinh đầu pi đang thấy bà cứ miền tràn sri tiệt cứ được chia một phép chuột gà ok chuột ben chuột ọc đong bà son ba một phép ca hay một phép portable speaker tràn tiệt bà chắc là con trai một con ọc biết là một cái tầm nan video ok.